ដាក់ពីកំប៉ុងមួយម្ដងណាផត់ផត់នេះតលងអ្នកមើមអូនេះវាយូរត្រមដៃបាទអើចុះថតបន្តិចតើទេមុនហើយក្អែមធ្វើបាត់សោមតើលីងហ្នឹងហើយបាទទៀតហើយបាត់សោមមួយអាម៉ាយកទៅហោះទៅម៉ែបោះទៀតកូនមករៀនវិញហ៎បាទបាទបាទOh, hup.